ប្រាប់ប្រមាណដងហើយថាកុំឲ្យហៅពួកយើងជាជនជាតិយួនត្រូវហៅពួកយើងជាជនជាតិវៀតណាមដូនតារបស់យើងនៅតែហៅថាយួនឥឡូវយើងធ្លាប់មាត់ទៅហើយអញ្ចឹងហើយទៅពួកយើងហៅគ្នាមកប្រមានឯងឯនេះគ្នាយើងនៅឯនេះពូកែជាតាម Facebook ដល់អើយប្រាប់ទៅចោះយើងមិនពូកែជាតាម Facebook ដល់ឯងទៅវើយឯណាវាជាម៉ែឯងហើយមើលវ៉ាវដូរមកឲ្យហ្វ្លានទៅវាអាតាមប្រាប់ថាបើឯងមិនចង់ជេរវាទេណាយកផ្លាកនេះទៅអានរាល់ថ្ងៃឲ្យចាំណាយកទៅមើលណាវ៉ាវៀតណាមស្មោះស្នេហ៍ឈប់សិនពួកឯងត្រូវយកផ្លាកនេះទៅអានរាល់ថ្ងៃឈប់ហៅថាវៀតណាមទៀតលឺទេបើធ្វើអញ្ចឹងដូចជាបង្ខំពួកយើងពេកហើយបើសិនជាលោកក្រាត់បើចេញមកប្រកួតជាមួយអាតាមទៅគេមើលគេប៉ុណ្្នឹងហើយនៅស៊ីដេកស្រួលប៉ុណ្ណាទៀតមែនទេក្រាត់បើអាថ្លើមប្រមាត់ចុះអារលាយណាច្រើនយើងហ្នឹងមិនស្មានថាឯងអស់ចាដល់សោះគេច្រើនប៉ុណ្ណឹងសោះមុនដំបងស្មានថាឯងជាមនុស្សអស់ចាតែមិនគួរណាឯងធ្វើអញ្ចឹងទេអាប់អោនគិតទៅយុគខ្មែរណាស់ឯងដឹងទេមិនចេះខ្មាស់គេទេឬក៏យ៉ាងម៉េចអាហ្វីនេះជារឿងរបស់ខ្ញុំទេណាឆាប់ចេញទៅខុសហើយនេះមិនត្រឹមតែជារឿងខ្ញុំទេវាធ្វើឲ្យយើងឈឺចាប់បំផុតវាតាក់ទងទៅនឹងរឿងប្រទេសជាតិរបស់ខ្ញុំអ្នកទាំងអស់គ្នាអ្នកណាក៏ដោយអាចមើលងាយត្រឹមយើងបានប៉ុន្តែមិនអាចប្រមាថដូនតាមហាគ្រួសារខ្មែររបស់យើងបានទេយើងត្រូវតែប្រឆាំងតបតទៅវិញជាដាច់ខាតប៉ុន្តែទេអ្នកទាំងអស់គ្នាមែនហើយអូមែនហើយត្រូវអរគុណមែនហើយត្រូវហើយជួយកោះកាតមរៀលមកអរគុណណាលោកគ្រូខ្ញុំនិយាយមាញ់នេះត្រឹមត្រូវដែរទេលោកគ្រូឯងជួអីហើយនៅកាលពីព្រឹកមិញជុះ2ដងរួចហើយចោលរបល់កាច់អត់មានកាច់ទឹកទេអានេះលិចឈឹងសំបើមឯងនិយាយអំបញ្ញមិញធ្វើឲ្យគេឆ្លក់វង្វេយខ្លាំងណាស់ណែបើឯងឈ្នះយើងនឹងយកផ្លាកទៅវិញតែបើឯងចាញ់យើងវិញឈប់ហៅយើងថាយួនលឺទេសក់ជាមួយជូលីទៅហ៊ានដែរទេអើយសួស្ដីជូលីស្អាតប៊ីប៊ីមួយតកែភេទនៅកូរ៉េมันខ្លាចជាប្រុសអញ្ចឹងទៅឈប់លក់ហ្វឺហើយឮថាទឹកស៊ុបនឹងស៊ីទៅខូចសុខភាពអាទឹកស៊ុបនាំចូលពីប្រទេសជូលីឯងហ្នឹងណាលាសិនហើយប៊ីប៊ីchết rồi ở đâu này lỡ à này cái xiêm tôi thôn này thôn ma đi cái chịu ôi hoàng thế này mà bốc nữa vô đó Con ơi nè lo chữ lý lo đây mấy chạy thầy đi hai đứa to thu chốc chành này đấy phải to sâu đâu ba
ចង់ផឹកកាហ្វេដែរទេអ្នកណាក៏ដោយមិនអាចមើលងាយជនជាតិខ្មែរបានទេឈប់សិនយកផ្លារបស់ឯងទៅវិញផងដល់ហើយយកទៅវិញឈប់សិនស្អីទៀតហើយទៅហើយតើផ្លានេះឯងត្រូវធ្វើយ៉ាងម៉េចស៊ីតិចស៊ីតិចស៊ីអីដែរបងប្អូនជួយមើលស៊ីហើយត្រូវស៊ីអីទៀតហើយដូចធំពេកហើយត្រូវឈប់ជេរគេជេរឯងតទៅទៀតតើលឺដែរទេហ៎ទៅឲ្យឆ្ងាយទៅទៅឲ្យពូយួនទៅវិញអូអស្ចារ្យមែនអស្ចារ្យមែនអូឯងមិនត្រូវអីទេយ៉ាងម៉េចទៅហើយអស្ចារ្យមែនអោតុងជាងខ្មែរស្នេហា